រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈអេដាមហេងសួរបានអញ្ជើញជាអធិបតីបិទកម្មវិធីបណ្ដុះបណ្ដាលស្ដីពីការកសាងសមត្ថភាពវិស្វករនៅបណ្ដាប្រទេសក្នុងអនុតំបន់មេគង្គឡានឆាងនៅសណ្ឋាគារ Golden City រាជធានីភ្នំពេញនៅថ្ងៃទី16ខែសីហាឆ្នាំ2024អេដាមរដ្ឋមន្ត្រីហេងសួរបានមានប្រសាសន៍ថាដើម្បីសម្រេចបាននូវស្ថិរភាពនៃការអភិវឌ្ឍឲ្យមិនទុកនរណាម្នាក់ចោលរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ឆ្នើមវៃរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានកិត្តិយសគណៈវិស្វករកម្ពុជាដែលហៅកាត់ថា BEC ដែលជាស្ថាបនិកយុទ្ធសាស្ត្រចតុកោណដែលបានកែប្រែមុខមាត់កម្ពុជាពីប្រទេសមានចំណូលទាបទៅជាប្រទេសមានចំណូលមធ្យមនៅក្នុងបេសកកម្មដ៏សំខាន់នេះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបច្ចុប្បន្នបាននឹងកំពុងបន្តជំរុញសេដ្ឋកិច្ចកម្ពុជាឲ្យក្លាយជាប្រទេសមានប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050ទន្ទឹមនឹងបេសកកម្មនេះយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ត្រូវបានដាក់ចេញនៅក្នុងអំឡុងពេលរាជរដ្ឋាភិបាលនីតិកាលទី7នេះហើយត្រូវបានអនុវត្តយ៉ាងយកចិត្តទុកដាក់ជាពិសេសរាជរដ្ឋាភិបាលកំពុងផ្ដោតទៅលើការអភិវឌ្ឍគុណភាពធនធានមនុស្សក៏ដូចជាគុណភាពសមត្ថភាពវិស្វករដែលជាសសរស្តម្ភដ៏សំខាន់ក្នុងការពង្រឹងការអភិវឌ្ឍស្ថិរភាពសេដ្ឋកិច្ចសង្គមអាដាមមានប្រសាសន៍ថាស្របតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលកម្ពុជាកិច្ចព្រមព្រៀងទទួលស្គាល់គ្នាទៅវិញទៅមករបស់អាស៊ានដែលហៅកាត់ថា MOAS ស្ដីពីសេវាកម្មវិស្វកម្មដែលចុះហត្ថលេខាដោយអាដាមចោមប្រសិទ្ធអតីតរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មជាមួយនឹងរដ្ឋមន្ត្រីពាណិជ្ជកម្មអាស៊ានកាលពីឆ្នាំ2005និងជាគំនិតផ្ដួចផ្ដើមស្របគ្នារបស់មូលនិធិពិសេសនៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងក្រសួងបានរៀបចំវគ្គបណ្ដុះបណ្ដាលជំនាញវិស្វករដើម្បីឲ្យវឌ្ឍនភាពបច្ចេកវិទ្យារីកចម្រើនបានឆាប់រហ័សអាដាមរដ្ឋមន្ត្រីបានបន្តទៀតថាកម្មវិធីបណ្ដុះបណ្ដាលទាំងនេះសម្របតាមតម្រូវការវិវត្តនៃឧស្សាហកម្មផ្សេងៗដោយធានាដល់តម្រូវការចាំបាច់ជំនាញវិស្វកររបស់យើងក្នុងការប្រកួតប្រជែងសម្រាប់យុគសម័យនៃឧស្សាហកម្មពាណិជ្ជកម្មនិងការផ្លាស់ប្ដូររចនាសម្ព័ន្ធតាមរយៈការជំរុញការសិក្សានិងការអភិវឌ្ឍវិជ្ជាជីវៈជាបន្តបន្ទាប់នេះក្រសួងមានការប្តេជ្ញាចិត្តក្នុងការកសាងវិស្វករដែលមានភាពធន់និងជំនាញជាន់ខ្ពស់ដែលអាចសម្របខ្លួនទៅនឹងទិដ្ឋភាពបច្ចេកវិទ្យាដែលកំពុងវិវត្តតាមរយៈការពង្រីកកម្លាំងការងារវិស្វកម្មចល័តក្នុងតំបន់នៅក្នុងកម្មវិធីនោះអាយដាមរដ្ឋមន្ត្រីបានគូបញ្ជាក់ថាវិស្វកម្មគឺជាឆ្អឹងខ្នងនៃការអភិវឌ្ឍសេដ្ឋកិច្ចនិងវឌ្ឍនភាពសង្គមវាដើរតួនាទីយ៉ាងសំខាន់នៅក្នុងការជំរុញការស៊ីចង្វាក់គ្នារវាងវិទ្យាសាស្ត្របច្ចេកវិទ្យានិងការបង្កើតថ្មីដើម្បីជំរុញការអភិវឌ្ឍសង្គមនិងរក្សាតម្លៃវប្បធម៌អាដាមរដ្ឋមន្ត្រីបានលើកទឹកចិត្តឲ្យគណៈវិស្វករកម្ពុជាបន្តប្រមូលធនធានបន្ថែមទៀតដើម្បីបង្កើតឱកាសផ្សេងៗទាក់ទងនឹងកម្មវិធីបណ្ដុះបណ្ដាលសមត្ថភាពវិស្វករលើកកម្ពស់វិជ្ជាជីវៈនិងរីកចម្រើននៃឧត្តមភាពមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education